ម្នាក់នេះកំពុងតែអង្គុយចោលបញ្ជើងស្រាងើមកអាលបល់យកបាទពីណាគេពាក់មុខខ្មោចកាន់កម្រិតមួយបាទក៏ដេញចាក់គាត់តែម្ដងគាត់ភ័យខ្លាំងមែនទែនបាទរត់ដាស់បាសជើងបាសដៃតែម្ដងបាទហើយបារម្ភនេះដល់ពេលតែគេដេញសម្លាប់ចឹងទៅគឺថាភ័យខ្លាចមែនទែនហើយគឺថារត់លែងដឹកខ្យល់អីហើយបាទរត់មាត់កំភឹងយកតែម្ដងអានេះគេរត់មាត់កំភឹងមនុស្សចាស់អញ្ចឹងបាទបារម្ភនេះគឺការរត់គេចចេញពីបាទឃាតករម្នាក់ដែលតាមសម្លាប់គាត់នឹងអីបាទឃាតករនេះផងដែរគឺថារត់លឿនខ្លាំងមែនទែនបាទហើយដូចជាខ្មោចបន្តិចមនុស្សបន្តិចមែនដូចបាទថាឥឡូវនេះចេញមកពីមុខគាត់ទៀតហើយបាទដេញចាក់គាត់បាទចាក់ខុសបារម្ភនេះបាទភ័យផយផងបាទដល់ដង្ហើមចង្រិតអីពេលនេះបាទរត់វៀងមកជុំបាទតាមផ្លូវកន្លែងគេចតរថយន្តហ្នឹងបន្តទៅលោតយកតែម្ដងបាទមិនខ្លាចស្លាប់នោះទេបាទហើយអាខ្មោចនោះក៏អត់ហ៊ានលោតមកដែរបាទនៅតែខ្មោចឬក៏ឃាតករគេជួលមកពីដែរពុកម៉ែបងប្អូនអញ្ចឹងគាត់ធ្វើការដេញសម្លាប់បរោះម្នាក់នេះបាទតាមចំណតរថយន្តក្រោមអាគារមួយនេះបាទហើយបរោះនេះរត់មកជុំលបល់យកមិនក៏ចេញមកពីនេះបាទខ្មោចនឹងមានច្រើនម្លេះបាទហើយបរោះនេះភ័យខ្លាំងមែនទែនបានធ្វើការរត់ទៅពួននៅខាងក្រោយឡានបាទហើយរត់ទៅពួនមកបាទរត់ពួនចុះពួនឡើងគាត់ក៏បានបាទឃើញកន្លែងពួនមួយហើយឥឡូវនេះខ្មោចនឹងក៏បាទដើរមកបរោះពាក់មុខខ្មោចក៏បានដើរមកតាមសម្លាប់គាត់ដែរបាទមិនដឹងឃាតករជួលមកពីណាទេបរោះនេះក៏មិនដឹងតែកើតអីបានតែបាទអាខ្មោចនឹងចង់មកតាមសម្លាប់ហើយគាត់ភ័យខ្លាំងមែនទែនឥឡូវនេះធ្វើការពួននៅគៀនឡានហើយបាទហើយអើតមើលអាបាទខ្មោចតាណាបាត់ហើយបាទអាលបល់យកតាណាបាត់ហើយបាទអញ្ចឹងដូចមិនអីទេណាហេតាណាបាត់ហើយវាវិញយើងបាត់ហើយអញ្ចឹងបាទបរោះម្នាក់នេះគឺគាត់ថារៀងធូរចិត្តបន្តិចហើយបាទអញ្ចឹងគាត់ក៏ដើរថយក្រោយបាទមួយមួយមួយមើលបាទដូចជាមិនបញ្ហាទេបាទគាត់គិតថាគាត់ប្រហែលជារួចខ្លួនហើយមិនដឹងពេលនេះបាទតែធៀបពិតមិនដឹងថារួចខ្លួនឬក៏អត់ទេបាទឥឡូវងាកមកខាងក្រោយរត់ទៅតែម្ដងព្រោះខ្លាចដែរបាញ់មិញដេញសម្លាប់គាត់លួចសាហាវខ្លាំងណាស់បាទគាត់ក៏បានរត់ទៅបន្តទៀតបាទយ៉ាមួយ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 យ៉ារត់ទៅពួនមួយសិនបាទថាតើបាទបរោះដែលពាក់មុខហ្នឹងមិនហើយបាទអើតមើលតាមក្រៅម៉ារបល់យកបាទនៅជាប់នៅកន្លែងហ្នឹងតែម្ដងចឹងបរោះនេះភ័យខ្លាំងតែអាញោយ៉ាដល់ចឹងឡើងមកលើធ្វើអីមិញបាទឡើងមកដូចមកជួបអាឃាតករតាមសម្លាប់ហ្នឹងបាទហើយក៏អោនមើលជើងគេបាទហើយបាទរបល់យកបាទឃាតករហ្នឹងក៏បានមករត់ចាក់គាត់គាត់ក៏ភ័យរត់ទៀតហើយបាទឃាតករក៏ទាសោតអានេះរត់ហត់ចង់ងាប់អត់សម្លាប់ហើយហើយអត់ទេបាទចឹងបរោះម្នាក់នេះគឺធ្វើការរត់មកទៀតហើយអត់ឃើញឡានឃើញអត់មានឈប់ឲ្យគេជួយទេណាបាទរត់មកអាអ្នកដេញចាក់ក៏ដេញអត់ដឹងឡានបុកហើយបាទអញ្ចឹងបរោះម្នាក់នេះក៏ធ្វើការរត់មកបន្តទៀតហើយបាទរត់ពីកន្លែងមួយទៅកន្លែងមួយបាទឆ្លផ្លោះលបងបាទហើយអាអ្នកដែលពាក់មុខខ្មៅក៏ថារត់តាមមិនទាន់ទេដោយសារតែបរោះម្នាក់នេះបកែរត់ខ្លាំងមែនទែនហើយក៏រត់ពីមួយកន្លែងទៅមួយកន្លែងរត់ផ្លោះចដើបាទរត់មកទៀតហើយបាទអូអាគិតកនេះក៏ដេញដេញឲ្យឆ្ងល់មិនចេះហត់ទេហើយបរោះម្នាក់ធ្វើការលោតផ្លោះលបងមកតែម្ដងបាទឃាតករនោះគឺថារត់តាមគាត់ហើយបាទបរមនេះគឺថាភ័យខ្លាំងបាទឥឡូវនេះមកទៀតហើយបាទឃើញជាមួយនឹងមនុស្សនៅខាងក្រោមបាទឥឡូវរត់គេចសិនបាទរត់អាផ្លូវធម្មតាក៏មិនដើរដែរបាទរត់គេចអាកន្លែងណាបាបាក់គឺថាកុំឲ្យអាខ្មោចហ្នឹងដេញតាមតាន់ហើយចឹងបរមនេះក៏បានចុះមកទៀតហើយដល់កន្លែងចដៅយន្តបាទដល់ចដៅយន្តគឺថាបញ្ញាប់ចុះខ្លាំងមែនទែនអូលបល់ចុះហាមួយនោះតាមទៅដេញចាក់ទៀតលើហើយបាទហើយឃាតករហ្នឹងតែជួលមកពីណាទេអាលបល់ចុះមិនក៏ឃើញនៅខាងក្រោមនោះវិញបាទចឹងបរមនេះភ័យខ្លាំងហើយបាទលោតចុះហើយបាទអាអ្នកតាមចាក់ហ្នឹងក៏ចាក់ដែរតែចាក់មិនកើតបាទបរមនេះគឺធ្វើការបទីបតុងជាមួយនឹងឃាតករម្នាក់ហ្នឹងបាទហើយក៏ធ្វើការរត់គេចពីឃាតករនេះបាទអូយហើយនឹងគាត់រត់តាមបាទលបងផ្ទះនេះទៀតហើយបាទហើយមិនដឹងតែគេចពេលណាផុតទេដោយសារអាគិតករហ្នឹងមិនដឹងជួលមកប្រមាណហ្នឹងក៏ដេញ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 ចេះហត់ចេះអីចេះឈប់ចេះឈរសោះបាទចឹងបរមអ្នកនេះក៏ធ្វើការរត់បាទផ្លោះលបងចុះមកពីលើផ្ទះភ័យខ្លាំងណាស់លបល់យកអើយបាទសុកសុកគេមកតាមសម្លាប់អត់ដឹងខ្យល់អីតែម្ដងសុកសុកគេមកពាក់មុខខ្មៅធ្វើអីដូចមកទាបលឹងអាលបល់យកបាទហើយមិនត្រូវគាត់ក៏រត់បានឃើញកង់គេចំណាគេជុកកង់ចោលបើលួចជិះមួយលេងសិនលើហើយបាទចឹងបរមអ្នកនេះក៏បានធ្វើការរត់ចូលបាទមកជន់ក្រោមដីដោយសារជន់ក្រោមដីរៀងភ្លឺគឺថាអូចូលមកកន្លែងភ្លឺដល់មួយនឹងវាមិនហ៊ានមកទេបាទអញ្ចឹងដោយសារតែគាត់ហត់ពេកក៏ក៏សម្រាកបន្តិចសិនអូយដកដង្ហើមយកខ្យល់យកអីមានកម្លាំងតិចសិនបាទរត់ហត់ណាស់ហាចុយលបល់យកអានោះចេញមកពីខាងណាវាចេញមកក្នុងទូទួអូយអាខ្មោចនេះគឺថាមិនដឹងថាជាខ្មោចឬក៏ជាឃាតករប្រកបឥឡូវនេះតាមកលុកអាបរមអ្នកនេះខ្លាំងមែនតើអាបរមអ្នកនេះក៏ភ័យខ្លាំងទៀតហើយរត់មកដល់កន្លែងនេះផ្លូវលងឹតឈឹងបាទអូយភ័យខ្លាចផងមិនខ្វល់នេះរត់ឲ្យតែផុតសិនទៅបាទមកជួបអាលបល់យកមកឈរនេះតាំងកាល់បាទអឺហើយអាខ្មោចចង់ចាក់សម្លាប់អីឃាតករម្នាក់ហ្នឹងបាទហើយបទីបតុងគ្នាទៀតហើយហើយឃាតករហ្នឹងគឺថាមានមិនសូវជាធំបានទេអាអ្នកបទីបតុងចាប់បោកដូចកែបបាទអស់ពីនឹងមកបរោះនេះក៏បានធ្វើការលោតឡើងលឿនជាងតែម្ដងបាទអូយអត់ភ័យអីស្អីក៏ទៅរួចដែរបាទចឹងបរោះនេះរត់ទៅបន្តទៀតហើយបាទរត់ទៅពុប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 អាចនឹងជួបខ្មោចនៅខាងមុខទៀតដែរឬទេអត់ទេបាទលើការផ្លោះលបងតែម្ដងបាទរត់ឡើងអាខ្មោចនឹងក៏មកទៀតហើយកតានេះមិនទៅវារត់ផ្លឹកកាត់តាមណាក៏សាហាវម្លេះបាទដេញចាក់បរោះនេះធ្វើការបោកបញ្ឆោតបាទឃាតករនឹងរត់មកខាងក្រៅវិញហើយបន្តមកទៀតក៏ធ្វើការរត់បន្តទៀតបាទអេដមីនមើលនឹងច ចង់វិលមុខបែកទៅសៃទៅសាត់ខូក្បាលហើយបាទហើយរត់ហើយរត់ដល់ហើយយកចេះហត់ទេអាបាទអញ្ចឹងក៏អាបរមអ្នកដែលបាទពាក់មុខខ្មោចតាមសម្លាប់បរោះអ្នកនេះគឺថាមិនដឹងទៅដល់ទីណាទេបរោះនេះធ្វើការរត់ធ្វើមិនអត់ផុតទៅបាទមិនដឹងថាផុតឬក៏មិនផុតតែជំរឿថាជោគវាសនាបរោះនេះទៅជាយ៉ាងណាបាទឥឡូវនេះគាត់ធ្វើការរត់បន្តទៀតហើយបាទគាត់រត់មិនចេះឆ្អែតឆ្អន់តែម្ដងបាទដោយសារតែអ្នកតាមសម្លាប់គាត់នឹងតាមតាមដល់កបាទតាមមិនធ្វើអីតែម្ដងបាទគាត់ក៏បានចូលក្នុងនេះអារបស់ជាប់សោទៀតបាទហើយគាត់ក៏រត់មើលរកផ្លូវផ្សេងយ៉ាងមានផ្លូវណាអាចសង្គ្រោះជីវិតគាត់បានទេអាផ្លូវនេះជាប់សោទៀតចប់តម្រងបាទនេះគាត់ធ្វើការព្យាយាមរកផ្លូវផ្សេងដើម្បីចូលទៅក្នុងផ្សារទំនើបមានគេជួយគាត់ហើយបាទអញ្ចឹងគាត់រត់ទៅហើយបាទមើលទៅយ៉ាយ៉ាឥឡូវគាត់ជិះចដៅយន្តតែម្ដងហើយអូឥឡូវកំពុងអភ័យឯខ្លាចគេខ្លាចអាបរោះម្នាក់ដែលពាក់មុខនឹងមកបាទឥឡូវនេះចដៅយន្តបានមកដល់ហើយគាត់ថា yes ជោគជ័យហើយអាដើរមកដល់លមលមលយកចដៅយន្តលឿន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 បាទបរោះនេះភ័យដែរបាទឥឡូវធ្វើការបិទចដៅយន្ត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 ថាមើលថាខ្មោចនឹងមកហើយមកហើយរបស់ចាប់ហែកចដៅយន្តបានអត់បាទបានទេរួចខ្លួនអូបរោះនេះពិតជាមានសំណាងខ្លាំងមែនតើបើកុំអីទេបាទគេចាក់សម្លាប់គាត់បាត់ហើយអាអ្នកដេញតាមសម្លាប់ហ្នឹងក៏ណាស់ទៀតបាទឥឡូវនេះមើលថាគាត់អាចរត់គេចផុតដែរឬទេបាទចុះមកដល់ជាន់ក្រោមហើយមើលថាចុះមកជាន់ក្រោមគាត់គេចផុតបានទៅដល់ផ្ទះដែរទេចាំមើលទាំងអស់គ្នាអាអាហ្នឹងមកដល់ទៀតបាទអូចប់បាត់ហើយគ្មានរស់ទេចេញមកបាទឡាប់នៅក្នុងចដៅយន្តនឹងតែម្ដងបាទទីបំផុតគាត់ក៏បានបាទបៃแล้วបៃแล้ว។